និយាយឡើយហើយ ព័ត៌មាន សូមជូនដំណឹងប្លែកប្លែក ដំណឹងសួររកប្តីបាទ អឺបងស្រីម្នាក់ឈ្មោះមីមីបាទ អាយុ80ឆ្នាំ គាត់បានបាត់ប្តីចំនួន4នាក់បាទ។ អូ ប្តីក៏ច្រើនម៉េចហ่า? ស្អីគេ ចំនួនចំណាស់អាយុ80ឆ្នាំ បាត់ប្តីដល់4នាក់ ចេះម៉េច ចេះម៉េច ហេ ចេះម៉េច ខុសហើយមើល យាយ ដែលឃើញគេយកប្តី4អត់? ដែលឃើញអត់? ឯងស្ដាប់តទៀត អត់ដែលឃើញ មកគេហៅព័ត៌មានប្លែកប្លែកហ្នឹង លើលើលើមកចឹង គេថាចុះពេលធម្មតាបាត់ហើយបាទ។ គាត់បានជម្រាបថា ប្តីគាត់បាត់តាំងពីថ្ងៃ1ខែ4 បាត់ម្ដងមួយម្ដងមួយមួយរហូតអស់ពីស្តុប គាត់ណា ប្តីក៏មានស្តុបដែរអើយ វាមិនដែលមាន នេះបាត់ឃ្លាំងបាត់អីគេ គេយកប្រើម្ដងម្ដង។ ដំណឹងបាត់ចិញ្ចៀនបាទ អឺស្ដាប់បាត់ចិញ្ចៀនរបស់ អឺនាងខ្ញុំបានបាត់ចិញ្ចៀនពេជ្រពីវងតម្លៃ4000ដុល្លារ បើសិនជាបងប្អូនណាបានរើបាន សូមមកប្រគល់ឲ្យនាងខ្ញុំវិញ នាងខ្ញុំនឹងប្រគល់រង្វាន់ជាកប់ចិត្ត គឺបារីចំនួនមួយកញ្ចប់។ វាមិនដែលជៀនជៀនដល់ដល់4000ដុល្លារ ជៀនពេជ្រហើយ ហើយតបស្នងសងគុណគេឲ្យបារីមកកញ្ចប់ អញមិនទៅយកទេអើយ ចង់បានរបស់គេបេហ៎? គេចង់បានរបស់គេបេ អាគេរើបាន រើបាន លោកឯងមិនរើក៏របស់គេនៅហ្នឹងដែរ ណែ នៅស្គៀបទៅតមកស្អីនេះ? ដំណឹងរើសបានពូថៅ អូ ពូថៅគេអាកគេ ល្ងាចមិញនេះខ្ញុំបាទបានតរំធុងបាស បានរឹបបានពូថៅមួយ មិនដឹងហោះមកពីណា វើចំក្បាលខ្ញុំ គៀបជាប់នឹងក្បាល បណ្ដាលឲ្យបែកក្បាលហូរឈាមយ៉ាងដំណំ។ ក្នុងពូថៅនោះបានសរសេរអក្សរថា ស្វែងរកមិត្ត។ ស្អីគេ តែពូថៅជាប់បកស្វែងរកមិត្ត ចឹងខ្ញុំបាទដែលជាជនរងគ្រោះជាសម័យខ្លួន សូមស្វែងរកម្ចាស់ពូថៅដែលស្វែងរកមិត្តបាទ មករកខ្ញុំនៅប៉ុស្តិ៍ប៉ូលីសបាទ។ អូយ ទូរទស្សន៍នេះ ដំណឹងសន្តិសុខសង្គម ស្ដាប់សន្តិចូលចិត្ត បរិមម្នាក់ត្រូវបានបញ្ជូនទៅមន្ទីរពេទ្យ ដោយសារតែការហូបមិនចេះតមបាទ។ ស្ត្រីដែលជាភរិយាបានប្រាប់អ្នកពលយកព័ត៌មានយើងថា បរិសជាប្តីរបស់គាត់នោះគឺវិកលចរិត ពេលដែលគាត់លេលើម្ដងម្ដង គាត់តែងតែហូបរបស់របរអត់ចេះតមទេ ដល់ពេលចឹងពេទ្យក៏បានវះ ពេទ្យបានប្រាប់យើងខ្ញុំថា គាត់វះបានឆែកឃើញក្នុងពោះរបស់បរិសនោះ មានដូចជាទូទឹកកក ម៉ាស៊ីនបោកខោអាវបាទ ម៉ូតូបាទ011មួយគ្រឿង និងឆ្នាំបាយអគិសនីបាទ។ សូមអរគុណ។ អូយ ចេះតែផ្សាយហ្មងឯង ហើយចុះទៅម៉េច បើគេធ្វើជាកក់អញ្ចឹង វាមិនដែរ ហើយតែព័ត៌មានប្លែកប្លែក ស៊ីតាំងពីតួទោះនេះមែន? អើគេស៊ីបានស្អីគេ មើលកដៅស៊ីបាន មនុស្សស៊ីបាន អឺហេ មិនចេះវ៉ៃបាទ។ សូមជូនព័ត៌មានរន្ធត់មួយបាទ តើតនឹងគ្រោះធម្មជាតិ ស្ដាប់ព័ត៌មាន សូមជម្រាបដល់ពុកម៉ែបងប្អូន មេត្តាប្រុងប្រយ័ត្នបាទ ថ្ងៃទី13 14 15បាទ ធ្វើការចូលឆ្នាំតែម្ដងបាទ។ សូមជម្រាបថា ប្រទេសកម្ពុជាយើងនឹងមានអាកាសធាតុប្រែប្រួលយ៉ាងខ្លាំងតែម្ដង គឺថាតំបន់ខ្លះមានកម្ដៅរហូតដល់100អង្សាបាទ ក្ដៅមែនទែន ហើយតំបន់ខ្លះគឺថាត្រជាក់រហូតដល់ក្រោម0អង្សា ហើយសូមជម្រាបថា តំបន់ដែលត្រជាក់ក្រោម0អង្សានោះបាទ គឺទូទឹកកកបាទ បាទ ហើយចំណែកដែលកម្ដៅលើ100អង្សា កន្លែងអាំងសាច់បាទ។ សូមអរគុណបាទ។ ចប់នៅ នៅ អូ នៅឯងនៅស្ដាប់ទៀត ហើយចុះនិយាយខុសចុះ អើហើយគិតមកតែចាក់ទូតកកអាណាក៏ជឿហី ហើយសួរសួរត្រូវអត់ ត្រូវអត់? វាអត់ត្រូវ អើទូតកកក្រោម0អង្សា ជួយពី13ពុនចូលទូតកកមើល បើវិញដូចចម្លាក់ថ្មឥឡូវ អុយស្រាវហ្នឹងទៅអញ្ចឹងវិញ ហើយតែកញ្ញែងខ្លួននេះ វិកលចរិតទៀត អឺកម្មវិធី promotion ពិសេស promotion ពិសេស ស្ដាប់ promotion ក្នុងឱកាសចូលឆ្នាំខាងមុខនេះ សម្រាប់បងបងស្រីស្រីដែលបងនិយមភាសាលីហាលបាទ សូមជម្រាបថា ភាសាលីហាលហើយសូមកុំភ្លេចប្រឌិតនៅក្នុងសម្បកលៀស ព្រោះអាចត្រូវរង្វាន់ចាប់ពី1000ដល់1លានរៀលបាទ។ អូ អូយលយ ឯងឯងទិញមកមកចង្អេឲ្យគេថាមានរង្វាន់ហើយ បើសិនជាបងបងបាទភាសាលីហាលហើយពិនិត្យនៅក្នុងសម្បកលៀសឲ្យមានត្រូវរង្វាន់ទេបាទ សូមកុំភ្លេចទៅសេឈ្មោះ អត្តសញ្ញាណប័ណ្ណ លេខទូរស័ព្ទ កັບជាប់ជាមួយនឹងសម្បកលៀស រួចយកទៅបោះចោលក្នុងធុងសម្រាម រងចាំថ្ងៃចាប់រង្វាន់បាទ។ ហើយបោះចោលធុងសម្រាមចាប់រង្វាន់ បាទ កន្លែងចាប់រង្វាន់បាទ សូមជម្រាបថា កន្លែងចាប់រង្វាន់គឺនៅបឹងជប៉ុន។